ហើយក៏ឡើងធ្វើពិធីឡើងគេហៅថាថ្មីរួចហើយដែរហើយយើងចាប់ដើមសាងសង់បាទសាងសង់នេះគេមួយទៀតនេះជប់គ្នាហើយយើងកំពុងតែជីគ្រឹះចាក់សសរបស់សសររបស់ដើមហើយបាទនេះព្រៃកន្លែងក្រុមការងារយើងធ្វើការ Pak dong ah. Oh.